listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy vệt chiu a zì sè ray. Nǐ chi càm bì tiệp xáy rụ bọc vệt chiu a zì sè ray chiết tiệp xá khải. Vệt chiu a zì sè ray sôm pha cùm lùng nè niêng tèng ó. Pì rát thiên nì Washington, nay Sa Rát Amrit. Chân niêng khiêm tiệp sờ ra với sôm chấm rượu su ó lùng nè niêng nè sđáp chi tinh nè trai. Khiêm bát linh mà li có sôm chấm rượu su lùng nè niêng nè sđáp vệt chiu a zì sè ray chiết tiệp cù rụp rọp an. Yêng khiêm sôm chun càm bì tiệp xáy sầm rạp yộp thay chân đập bầy rồi khai mị cơ sê. ឆ្នាំអាសញ្ញបញ្ញសៈពុទ្ធសករាជ2537ដែលត្រូវនឹងថ្ងៃទី30ខែធ្នូគ្រិស្តសករាជ2053កម្មកកកាត់ដេធ្វើបាតកម្មជាទងត្រីធំនៅរាជធានីភ្នំពេញ ក្រសួងការងារប្រមានប្រធានសហព័ន្ធសហជីពកម្មករដែលដឹកនាំធ្វើបាតកម្ម សង្គ្រោះជាតិផ្អាកការហាយក្បួនបាតកម្ម6ថ្ងៃចៅសង្កាត់រងបាក់សំរងស៊ីខេត្តស្វាយរៀងព្រួយពីសុវត្ថិភាពផ្ទាល់ខ្លួនរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទលេងម៉ាលីសូមជូនព័ត៌មានពិស្ដា បញ្ហាទាមទារដំឡើងប្រាក់ខែមេដឹកនាំសហជីពធំធំមួយចំនួនបានដឹកនាំកម្មករបម្រើការក្នុងវិស័យកាត់ដេរឬស្បែកជើងធ្វើបាតកម្មជាទ្រង់ទ្រីធំនៅខាងមុខក្រសួងការងារនិងទីស្តីការគណៈរដ្ឋមន្ត្រីមួយថ្ងៃលោកដែលនាយកជាដែលតាមដានយកព័ត៌មាននៅទីនោះមានសេចក្តីរាយការណ៍ជំវិញការធ្វើបាតកម្មនេះ បន្ទាប់ពីជំនួបដឹកនាំដោយលោកអ៊ុំមានរដ្ឋលេខាធិការក្រសួងកាងារនិងមេដឹកនាំសហជីពធំធំចំនួន6ត្រូវបរាជ័យដោយសារអវត្តមានតំណាងភាគីថៅកែរោងចក្រកាលពីព្រឹកថ្ងៃច័ន្ទទី30ខែធ្នូរួចមកក្រុមកម្មការរាប់ម៉ឺននាក់ក៏បានបន្តដើរហែក្បួនមកកាន់ទីស្តីការគណៈរដ្ឋមន្ត្រីនៅរាជធានីថ្ងៃដដែលដើម្បីស្នើឲ្យថ្នាក់ដឹកនាំរដ្ឋាភិបាលមួយនេះជួយអន្តរាគមន៍វិញម្ដង ប៉ុន្តែក្បួនហែរបស់ក្រុមកម្មការមិនបានទៅដល់មុខទីស្តីការគណៈរដ្ឋមន្ត្រីទេដោយសារតែកម្លាំងសមត្ថកិច្ចមានប៉ូលីសនិងពេអឹមជាដើមបានដាក់ពង្រាយបន្លាលួសនិងពង្រាយកម្លាំងរាប់រយអ្នករារាំងជុំវិញទីតាំងទីស្តីការគណៈរដ្ឋមន្ត្រីហើយក្រុមកម្មការនិងមេដឹកនាំសហជីពក៏បានប្រមូលផ្ដុំគ្នានៅក្បែរក្រសួងការពារជាតិតាមផ្លូវសហព័ន្ធរុស្ស៊ីដើម្បីបន្តទាមទាររដ្ឋាភិបាលជួយដំឡើងប្រាក់ខែគោលជូនកម្មករឱ្យបានរយ60
ដោយប្រកាសប្រមូលផ្ដុំគ្នាជាថ្មីនៅមុខក្រសួងការងារប្រឹក្សាអង្គាទី31ខែធ្នូជាបន្តទៀតចង់ឲ្យថាបានកម្លាំងប្រជាការអំរិយរបស់ខ្ញុំបានធ្វើបានហើយតែចេះជួយឡើងទាំងអស់គាត់ថាកែប្រាំឡើងតាមចេះជួយវ៉ាន់ស្គាល់វិជ័យឡើងទាំងអស់ខ្ញុំពួកខ្ញុំធ្វើមិនបានបច្ចុប្បន្នគាត់ថាបានកំពុងតែមានការកែទម្រង់ស៊ីជំរឿមិនតែយើងចង់ឲ្យមានការកែទម្រង់ស៊ីជំរឿនោះប្រកបដោយប្រសិទ្ធភាពហើយងាកមករកការចរចា ដើម្បីរកយុទ្ធសាស្ត្រក្នុងការដំឡើងប្រាក់បៀវតដល់កម្មករយុទ្ធជនយើងដឹងហើយថាសម្រាប់កម្មករបច្ចុប្បន្នមិនមានការជួយចាប់មិនមានការញុះញង់ពីម៉ាជឋានណាទេលុយទាំងកន្លែងចោលបើជួរផែអណ្ដើបឥឡូវឡើង40លើក្នុងពិធីប្រមូលផ្ដុំក្រុមកម្មករបានអំពាវនាវដល់ប្រមុខដឹកនាំរដ្ឋាភិបាលឲ្យជួយដំឡើងប្រាក់ខែគោលជូនពួកគេឲ្យបាន160ដុល្លារក្នុងមួយខែទើបព្រមចូលធ្វើការវិញ លោករងឈុនប្រធានសហភាពសហជីពកម្ពុជានិងជាប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យស្ថិតក្នុងចំណោមមេដឹកនាំសហជីពចំនួន6ដែលបានចូលរួមជួបចរចាជាមួយមន្ត្រីក្រសួងការងារប្រឹក្សាអាចារ្យមានប្រសាសន៍ថាក្រុមកម្មករនឹងបន្តធ្វើកោតកម្មបញ្ចូលធ្វើការរហូតមានដំណោះស្រាយសមស្របលើបញ្ហាដំឡើងប្រាក់ខែគោលដែលក្រុមកម្មករបានទាមទាររ៉យ60ដុល្លារក្នុងមួយខែទើបរំសាយការតវ៉ា ស្រដៀងគ្នាដែរលោកប៉ៅស៊ីណាប្រធានសម្ព័ន្ធសហជីពចលនាកម្មករក៏បានរៀបរាប់ក្រោយកិច្ចប្រជុំនៅមុខក្រសួងការងារប្រឹក្សាអាចារ្យថានឹងបន្តដឹកនាំក្រុមកម្មករដើម្បីទាមទារដំឡើងប្រាក់ខែគោលឆ្នាំ2014ឲ្យបាន160ដុល្លារក្នុងមួយខែទើបកម្មករព្រមទទួលយក
ទូយ៉ាងណាសមាគមកាត់ដេនៅកម្ពុជាឬហៅកាត់ជីម៉ាដែលជាតំណាងឲ្យភាគីថៅកែរោងចក្រការពីថ្ងៃទី20ខែធ្នូបានចេញលិខិតចំហប្រកាសមិនចូលរួមចរចាជាមួយក្រសួងការងារឬមេដឹកនាំសហជីពនោះទេ សមាគមកាត់ដេបានដាក់លក្ខខណ្ឌឲ្យមេដឹកនាំសហជីពចំនួន6និងមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈត្រូវធានាចំពោះសុវត្ថិភាពនិងការពារទ្រព្យសម្បត្តិអ្នកវិនិយោគទៅនិយោជកតំណាងឲ្យថៅកែរោងចក្រកាត់ដេទទួលបន្តពិភាក្សាតទៅទៀតទូជាបែបណាមន្ត្រីក្រសួងការងារមានការសោកស្ដាយចំពោះភាគីសមាគមរោងចក្រកាត់ដេដែលជាតំណាងឲ្យថៅកែរោងចក្រដែលគេចវេះមិនចូលរួមតបចរចាដើម្បីបញ្ចប់ចំនួនតវ៉ា មន្ត្រីក្រសួងការងារបានស្នើទៅភាគីថៅកែរោងចក្រត្រូវពិចារណានិងងាកមកតបចរចាដើម្បីដោះស្រាយវិវាទទាមទារតម្លើងប្រាក់ខែគោលរបស់កម្មករឲ្យបានឆាប់យ៉ាងណាក៏ដោយក្រុមកម្មកររាប់ម៉ឺនអ្នកនៅព្រឹកថ្ងៃច័ន្ទទី30ខែធ្នូបានអះអាងដោយដូចគ្នាថានឹងបន្តធ្វើកូដកម្មបញ្ចូលធ្វើការដើម្បីទាមទារតម្លើងប្រាក់ខែឲ្យបាន160ដុល្លារក្នុងមួយខែទើបព្រមចូលធ្វើការវិញ ការប្រមូលផ្ដុំរបស់ក្រុមកម្មការនៅមុខក្រសួងការងារព្រឹកថ្ងៃច័ន្ទមានកម្មការមកពីតាមរោងចក្រកាត់ដេរនិងផលិតស្បែកជើងរាប់រយក្រុមហ៊ុនផ្សេងៗគ្នាមានទីតាំងក្នុងរាជធានីភ្នំពេញនិងខេត្តជិតខាងកម្មការខ្លះបានធ្វើដំណើរដោយថ្មើរជើងនៅមានអ្នកខ្លះទៀតដោយមធ្យោបាយម៉ូតូឬម៉កម៉ូតូកង់3ឬរថយន្តទូរីជាដើមបានធ្វើដំណើរតាមផ្លូវជាតិលេខ1លេខ2លេខ3លេខ4លេខ5លេខ6A និងតាមផ្លូវមួយចំនួនទៀត ដែលនិយាយជាវិទ្យុអាស៊ីសេរីទីក្រុងភ្នំពេញលោកនាងជាទីមេត្រីក្រសួនការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈចេញលិខិតព្រមានចាត់វិធានការតាមច្បាប់លើប្រធានសហព័ន្ធនិងសម្ព័ន្ធសហជីពចំនួន5រូបដែលកំពុងដឹកនាំកម្មករធ្វើបាតកម្មការព្រមានរបស់ក្រសួនការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលើប្រធានសហព័ន្ធនិងសម្ព័ន្ធសហជីពចំនួន5រូបគឺសំដៅចំពោះ ប្រធានសហព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាលោកអាធុនប្រធានសហព័ន្ធសហជីពជាតិនៃឧស្សាហកម្មវាយនភ័ណ្ឌកាត់ដេរកម្ពុជាអ្នកស្រីមមញឹមប្រធានសម្ព័ន្ធសហជីពចលនាកម្មករលោកប៉ាស៊ីណាប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាលោកជាមនីនិងប្រធានសម្ព័ន្ធសហជីពកម្ពុជាអ្នកស្រីយ៉ាងសុផុន កម្មវត្ថុលិខិតរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលចុះហត្ថលេខាដោយលោកអិតសំហេងនៅថ្ងៃទី30ធ្នូបញ្ជប់ជាបន្ទាន់នៅសកម្មភាពញុះញង់កម្មករធ្វើបាតកម្មហើយថាប្រធានសហព័ន្ធនិងសម្ព័ន្ធសហជីពទាំងនេះកំពុងញុះញង់ដឹកនាំធ្វើបាតកម្មប្រឆាំងនឹងសេចក្តីសម្រេចរបស់គណៈកម្មការប្រឹក្សាការងារលិខិតដដែលបន្តថាក្នុងសកម្មភាពបាតកម្មនេះ មានប្រើប្រាស់អំពើញុះញង់គំរាមកំហែងបង្ខំកម្មករដែលកំពុងធ្វើការឲ្យឈប់ធ្វើការវាបំផ្លាញទ្រព្យសម្បត្តិរបស់រោងចក្របិទផ្លូវសាធារណៈដែលជាហេតុធ្វើឲ្យប៉ះពាល់ដល់សិទ្ធិស្របច្បាប់របស់កម្មករនិយោជិតដែលកំពុងធ្វើការប៉ះពាល់ទ្រព្យសម្បត្តិរោងចក្រនិងធ្វើឲ្យរោងចក្រកាត់ដេរធ្លាក់សកម្មភាពស្ទើរទាំងស្រុងក្នុងរយៈពេលធ្វើបាតកម្មនេះដែលធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ផលប្រយោជន៍កម្មករនិងសេដ្
ជាតិទាំង5រូបបញ្ឈប់សកម្មភាពទាំងនេះជាបន្តហើយប្រសិនបើមិនបញ្ឈប់ទេក្រសួងនឹងចាត់វិធានការតាមច្បាប់ជាធរមានលោកអាត់ធុនប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរបញ្ជាក់ថាលោកខ្លាចតែកម្មករមិនចូលធ្វើការទេបើរដ្ឋាភិបាលមិនទាន់ដោះស្រាយបញ្ហាចប់ហើយបង្ខំឲ្យកម្មករចូលធ្វើការដូចនេះ ជាងនេះទៅទៀតលោកអាត់ធុនបានព្រមានថាចាប់តាំងពីថ្ងៃទី1ឆ្នាំថ្មីឆ្នាំ2019តទៅបើរដ្ឋាភិបាលមិនដោះស្រាយដំឡើងប្រាក់ខែគោល160ដុល្លារតាមសំណើរបស់កម្មករទេកម្មករនឹងនៅតែបន្តធ្វើបាតកម្មរហូតលុះត្រាតែការទាមទារបានសម្រេចចាលោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីកម្ពុជាជាប្រទេសសមាជិកអាស៊ាន តើសមាជិកអាស៊ានមានកម្រិតប្រាក់ខែគោលរបស់កម្មករខុសគ្នាយ៉ាងណាខ្លះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្ដីរីការពឹសដារឿងនេះនៅក្នុងនីតិអាស៊ាននាពេលបន្តិចទៀតនេះលោកអ្នកនាងស្ដាប់ជាទីមេត្រីមហាបាតកម្មអហិង្សាដឹកនាំដោយគណៈបកសង្គ្រោះជាតិរយៈពេល15ថ្ងៃកន្លងមកចំនួនបាតកករចូលរួមបានកើនឡើងជាលំដាប់ដល់រាប់ម៉ឺននាក់ ហើយបាតកករបានដង្ហែក្បួនបាតកម្មតាមផ្លូវសំខាន់ៗមួយចំនួននៅរាជធានីភ្នំពេញគណៈបកប្រឆាំងបានប្រកាសផ្អាកការហែក្បួនបាតកម្ម6ថ្ងៃចាប់ពីថ្ងៃច័ន្ទនេះតទៅ
ប៉ុន្តែនឹងបន្តដឹកនាំការហាយក្បួនមហាបាតកម្មត្រង់ទីធំជាងមុនទៀតនៅថ្ងៃអាទិត្យទី5មករានៅនាងទេពសូរាវីមានសេចក្តីរាយការណ៍គណៈបកសង្គ្រោះជាតិបញ្ជាក់ចំហបង្ហាញកម្លាំងធ្វើបាតកម្មរហូតដល់វិបត្តិនយោបាយបានដោះស្រាយរួចគណៈបកប្រឆាំងមួយនេះបានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃទី30ធ្នូដោយបង្ហាញថាមហាបាតកម្មអហិង្សាដឹកនាំដោយគណៈបកសង្គ្រោះជាតិ រយៈពេលប្រមាណថ្ងៃចុងក្រោយនេះចំនួនបាតកោបានកើនឡើងជាលំដាប់រហូតដល់ប្រមាណ5សែននាក់ហើយមហាបាតកម្មនេះបានប្រព្រឹត្តទៅដោយអហិង្សាសន្តិវិធីនិងដោយមានសណ្ដាប់ធ្នាប់របៀបរៀបរយល្អគណៈបក្សសង្គ្រោះជាតិបញ្ជាក់ក្នុងលិខិតពីភាពជោគជ័យដ៏ធំធេងដែលកើតចេញពីឆន្ទៈដ៏មោះមុតរបស់ពលរដ្ឋដើម្បីទាមទារឲ្យមានការកែទម្រង់ប្រព័ន្ធបោះឆ្នោតនិងទាមទារឲ្យមានការបោះឆ្នោតឡើងវិញ គណៈបកនេះក៏បានប្រកាសថានៅតែបន្តធ្វើមហាបាតកម្មដោយអហិង្សានៅទីលានប្រជាធិបតេយ្យនិងការដង្ហែក្បួនតាមដងវិថីនានានៅរាជធានីភ្នំពេញរហូតដល់វិបត្តិនយោបាយបច្ចុប្បន្នត្រូវបានដោះស្រាយរួចហើយនៅថ្ងៃអាទិត្យទី5មករាឆ្នាំ2014គណៈបកនេះនឹងបន្តដឹកនាំការដង្ហែក្បួនមហាបាតកម្មនៅភ្នំពេញហើយក្បួនដង្ហែនេះនឹងរឹតតែមានទ្រង់ទ្រាយធំជាងមុន លោកកឹមសុខានុប្រធានគណៈបកសង្គ្រោះជាតិមានប្រសាសន៍នៅថ្ងៃទី30ធ្នូថាជំហរឆ្នាំថ្មីរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនឹងបើកឲ្យមានការជជែកគ្នាជាទ្រង់ទ្រាយធំដើម្បីរកដំណោះស្រាយបញ្ហាជាប់កាំងនយោបាយដោយការជជែកនោះមិនមែនធ្វើឡើងតែភាគីគណៈបកសង្គ្រោះជាតិជាមួយគណៈបកប្រជាជនកម្ពុជានោះទេគឺត្រូវធ្វើឡើងដោយមានការចូលរួមជាមួយអង្គការសង្គមស៊ីវិលជាមួយសហជីពនិងក្រុមណាដែលមានឥទ្ធិពលនៅក្នុងសង្គម การจะเจอคนนี้จะรุกเพียบท่อมแม้ในเว้นแต่ขณะปะตั้งปีได้โกจมพอยืมจำเอาเงินกับมาเฉลี่ยแต่ไปเนียนการโชว์รูมที่มาจะทำเซ็งเซ็งโดยจิตสังคมชีวิตจะนั่งขณะปะอยู่บ่ายต่างอ้อนั้นแต่รอบที่ต่อสายปัญหาชีวิตจะหมดเนี่ยผมอ้อยจบแกงนั้นแต่โกจมพอยืมจำขณะปะประชังบานดักน้อมเทอมหาปะตะกรรมอาหังซาตั้งปีไงที่ดับพรำธนูดาวดงหายขบวนปะตะกรรม ទៅតាមវិថីមួយចំនួនក្នុងក្រុងភ្នំពេញដើម្បីបង្ហាញការគាំទ្រកម្លាំងបាតកោទៀមទាតម្លាក់នយោបាយរដ្ឋមន្ត្រីនិងការទៀមទាឲ្យមានការបោះឆ្នោតឡើងវិញប្រធានក្រុមដឹកនាំគណៈបកប្រជាជនកម្ពុជាក្នុងការចរចាជាមួយគណៈបកសង្គ្រោះជាតិលោកព្រំសុខាបញ្ជាក់ថាគិតត្រឹមថ្ងៃទី30ធ្នូនេះគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅមិនទាន់តាក់ទងគ្នាកំណត់ថ្ងៃជួបចរចាជាថ្មីទេនៅឡើយទេ លោកនៅតែបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជានៅតែស្វាគមន៍ជានិច្ចចំពោះការចរចាជាមួយគណៈបកសង្គ្រោះជាតិហើយការចរចាគឺជាវិធីតែមួយគត់ដែលអាចដោះស្រាយបញ្ហានយោបាយនៅពេលនេះដោយសន្តិវិធីយើងចាំរហូតជាបើកចំហនឹងមិនទឹកម្លឹងទេតាំងពីពេលណាណៃមកយើងនៅតែបើកចំហរហូតជាងចំហយើងយល់ច្បាស់ណាស់ដោះស្រាយបញ្ហាដោយសន្តិវិធី ចូលការយុទ្ធនាការនិងនេះគេរកគ្រប់គ្រាន់ណាស់ថាមជ្ឈមការនេះប្រហែលជាមិនស្របទេលោកបន្តថាការធ្វើបាតកម្មរបស់គណៈបកសង្គ្រោះជាតិកំពុងតែធ្វើឲ្យប៉ះពាល់ដល់ធនធានធ្ងន់ដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាប៉ះពាល់ដល់ឆន្ទៈពលរដ្ឋដែលបានបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិមានកៅអីនឹងចូលធ្វើការក្នុងរដ្ឋសភានិងកំពុងធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចជាតិនិងសង្
คณะปะสังครูจีดบรรทออจูบจุมคณีในตีเลียนประเจตปไตยบรรทอปิกาประกาศปะอาหายกบวนมหาปาตกรรมมวยระยะไคลโลกวันวิจาดาลตยกปรมีนในตีเลียนประเจตปไตยเมียนสิกไดเรกาจุมวิงกาจูบจุมคณีนี้ บาลลูนเองจะตีมาไตรคณะปะสังกูเชียดบันเทอร์ปฏิกรรมในไงตีดอกประมุ่ยหรือบอกล้วนหายปฏิกรรมในไงนี่มันเมียนกาดาหายกระบุนโดยดอกประมุ่ยไงก็ลองเตะคณะปะสังกูเชียดบันจูบจมคณีในหลังเงียบมองบุญดอกเสียหายต่อเมียนวัตถุเมียนหรือบอกหลกซ้ำแรงสีแต่ลางคลายกาผลท้ายที่มันเคยเมียนวัตถุเมียนหรือบอกอนุปเทียนคณะปะสังกูเชียดหลกซ้ำสักฮะหลกโยรวมคลายกาโนเตะ ในขนงการคลายการระบบโลกซ้ำแรงสีจากการตรงปฏิบัติโลกบรรดาสำคัญแต่เลยพอประโยชน์บอกกรรมก่อโดยซาแต่เมียนประกาศกรรมก่อต่อว่าดำลังแค่ตัวลอยบานมาลอยหกสัปดาห์กับปีประมุ่ยไปเมื่อไงในมุกติสัยการกระดานมันไตรนั้นโลกซ้ำแรงสีไปเจาะท่าโลกเมียนไอกระซ่ากรบกร้อนเมียนกาอ้างเมียนไอกระซ่าวิเพียตามแบบเศรษฐกิจท่า
ហើយតែដែលរោគទីនៅកម្ពុជាពិតជាអាចដំឡើងប្រាក់ខែឲ្យកម្មករបានរហូតដល់160%ហើយលោកក៏ថែមទាំងស្នើឲ្យកម្មករហ្នឹងមិនតការតវ៉ាបន្តទៀតហើយមានគណៈជំរុញជ្រែងនៅជួយតវ៉ាជាមួយនឹងកម្មករគឺលោកមជ្ឈដ្ឋានយ៉ាងនេះណាបាទនៅពេលដែលចប់សេចក្តីថ្លែងការណ៍ទៅកាន់ កម្មករលោកសំរងជីបានផ្ដល់បទសម្ភាសន៍ឲ្យអ្នកកសែតដោយលោកបញ្ជាក់ថាគណៈបក្សសង្គ្រោះជាតិនិងបន្តធ្វើបាតកម្មបន្តទៀតប៉ុន្តែគណៈបក្សសង្គ្រោះជាតិក៏នឹងបើកទ្វារឲ្យមានការចរចាដែរហើយការចរចានោះគឺត្រូវធ្វើឡើងដោយមានច្រើនទេពីរហើយមានគោលការណ៍ច្បាស់លាស់ប៉ុន្តែមកដល់ពេលនេះគណៈបក្សសង្គ្រោះជាតិនឹងគឺមិនបានទទួលដំណឹងណាមួយពីគណៈបក្សប្រជាជនច្បាស់លាស់ថា កំណត់ឲ្យមានការចរចានៅថ្ងៃណាមួយនៅឡើយទេបាទតកតងនឹងការធ្វើបាតកម្មនេះមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងក៏បានបញ្ជាក់ថាការដែលសម្រេចការដែលគណៈបក្សសង្គ្រោះជាតិសម្រេចមិនធ្វើការដើរហែក្បួនរយៈពេល6ថ្ងៃចាប់ពីថ្ងៃច័ន្ទគៀពុទ្ធពហស្តុកតែហើយចាំហែក្បួនទៅថ្ងៃអាទិត្យនេះគឺដោយសារតែ រងចាំឲ្យប្រជាពលរដ្ឋនឹងមានកម្លាំងអាចសម្រាកាយបានខ្លះហើយការធ្វើបាតកម្មនៅតែធ្វើបន្តទៀតបាទសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកអេងឆៃអៀងដែលលោកលើកឡើងអំពីបញ្ហានេះបាទការធ្វើបាតកម្មរបស់យើងអត់មានស្អាតទេយើងធ្វើរាល់ថ្ងៃគ្រាន់តែយើងបើអាការៈខែក្បួនគឺបើអាការៈខែក្បួនពីថ្ងៃច័ន្ទទៅដល់ថ្ងៃសៅរ៍នឹងយើងអត់មានខែក្បួនទេប៉ុន្តែយើងមានការសម្ដែងមតិឲ្យមានវិធីការសម្ដែងមតិចាប់ពីម៉ោ
ដែលដូចដែលមានដំណោះស្រាយស្របតាមឆន្ទៈរបស់ប្រជាពលរដ្ឋបាទសម្រាប់អ្នកដែលកើតនៅសម្រាហ្នឹងគាត់អាចទៅបញ្ឆោតបានបាទហើយដែលឯងអ្នកណាបងប្អូនណាដែលលោកចង់មកនៅសម្រាហ្នឹងដើម្បីតទៅបរិកម្មបន្តទៀតអត់មានអីគេគេយើងដោះស្រាយរៀបចំជូនដូចមួយដែរបាទបាទមានបងប្អូនយើងខ្លះគាត់ដូចថាគាត់មានភារកិច្ចនៃការងារដែលជាស្បែកហ្នឹងគាត់ទៅបរិយាទេប៉ុន្តែអ្នកដែលគេដឹងនៅអ្នកដែលនៅ ចំពោះថ្ងៃស្អែកវិញគណៈបក្សប្រជាជនបានប្រកាសឲ្យប្រជាពលរដ្ឋមកជួបជុំគ្នាហើយធ្វើសេចក្តីថ្លែងថាដដែលហើយក៏មិនមានការដែរឲ្យក្បួនដែរនៅរាត្រីនេះក៏មានការផ្ដល់ស្បៀងឧបត្ថម្ភពីសំណាក់អបរជនដែលឧបត្ថម្ភដល់បាតកោដែលដេកចាំនៅទីលានប្រជាធិបតេយ្យហ្នឹងហើយសមាជិករបស់គណៈបក្សប្រជាជនប្រកាសថានៅរាត្រីនេះនឹងមានការប្រគំតន្ត្រីរាំលេងកំសាន្តហ្នឹងរហូតដល់ម៉ោង 11:00 បាទដល់1:00យប់ទើបចប់បាទសូមបាទបានវិការធ្វើសេចក្តីរាយការណ៍ពីទីលានប្រជាធិបតេយ្យបាទចាសសង្កាត់រងទី2របស់គណៈបក្សសំរងស៊ីនៅក្រុងបាវិតខេត្តស្វាយរៀងកំពុងប្រួយបារម្ភអំពីសុវត្ថិភាពផ្ទាល់ខ្លួនការប្រួយបារម្ភនេះគឺបន្ទាប់ពីមានការតាមដានស៊ើបអង្កេតរបស់អាជ្ញាធរបកកណ្ដាលអំណាចលើសកម្មភាពនយោបាយរបស់មន្ត្រីបកប្រឆាំងដែលបានចូលរួមធ្វើបាតកម្មជាមួយក្រុមកម្មករទាមទារដំឡើងប្រាក់ខែនៅក្រុងបាវិតកន្
ក្រុងបវិតបានបញ្ជូនមនុស្សតាមដានសកម្មភាពរបស់ខ្លួនដោយដាក់មុខសញ្ញាថាខ្លួនជាមេបះបោសំខាន់មួយរូបក្នុងការទញុះញង់ដល់ក្រុមកម្មកអឲ្យងើបតវ៉ាដំឡើងប្រាក់ខែរបស់កម្មកនោះចៅសង្កាត់រងទី2សង្កាត់ច្រកម្ទេសនៃក្រុងបវិតគឺលោកគឹមសាហឿនថ្លែងនៅថ្ងៃទី30ធ្នូថា រូបលោកត្រូវបានក្រុមមនុស្សមួយក្រុមមានគ្នាប្រមាណ3នាក់បានតាមដានសកម្មភាពរបស់ខ្លួនគ្រប់ទីកន្លែងលោកគឹមសាហឿនបានបញ្ជាក់ថាអ្នកដែលតាមដានសកម្មភាពរបស់ខ្លួននោះគឺជាមន្ត្រីប៉ូលីសលោកបន្ថែមថាអាជ្ញាធរបានដាក់ការសង្ស័យលើរូបលោកកើតមានបន្ទាប់ពីខ្លួនបង្ហាញមុខជាមួយនឹងប្រធានគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីខណៈដែលខ្លួនធ្វើបាតុកម្មជាមួយក្រុមកម្មកនៅតំបន់សេដ្ឋកិច្ចពិសេសនៅក្រុងបវិតកាលពី
ឲ្យ តាម ក្លំ មើល រូប លោក ជា ប្រចាំ លោក គឹម សាហឿន បញ្ជាក់ បន្ថែម ថា ចាប់ តាំង ពី មាន មនុស្ស តាម ដាន ស៊ើប អង្កេត មក ធ្វើ ឲ្យ រូប លោក មាន ការ ភិតភ័យ និង ព្រួយ បារម្ភ ពី សុវត្ថិភាព ផ្ទាល់ ខ្លួន ជា ពិសេស ព្រួយ បារម្ភ ចំពោះ សុវត្ថិភាព ក្នុង ការ ធ្វើ ដំណើរ ពេល យប់ តែ ម្ដង Dương về rắm sao chỉ cày cày tới về khai cà phê sản xuất cho phun mà dùng cho làm mòn từ nào từ này chứ đào chỉ mình cà phong giặt á khâu phải thì mồn mồn thì cái lò mòn đại dương cà phê cho năm mồn mồn đại dương khâu sao bắt sao đấy đối cả trong cái thôn mà nhom nom chưa bớt hái gọi là ảnh hà tiền cà phê đấy cứ mình là cà phê tạm khâu bọc đây thì mồn
ហោះការប្រក់ដីតាំងពីយើងបោះឆ្នោតពីមុនហ្នឹងក៏បោះឆ្នោតមកហ្នឹងក៏មានការពៀវទេប៉ុន្តែចាប់លោកធានហ្នឹងគឺមានការពៀវមកតាមដាននោះឆ្លើយតបនឹងបញ្ហានេះអធិការក្រុងបវិតលោកកែវគង់មានប្រសាសន៍ថារូបលោកពុំបានដឹងពីការតាមដានសកម្មភាពនយោបាយរបស់មន្ត្រីចៅសង្កាត់រងគណៈបកប្រឆាំងនោះឡើយ តែយ៉ាងណាចៅសង្កាត់រងឲ្យដឹងថាបន្ទាប់ពីមានមនុស្សតាមដានមកលើរូបលោកប្រមាណ3ថ្ងៃប៉ុណ្ណោះគឺនាយកថ្ងៃទី21-8ធ្នូកន្លងទៅស្រាប់តែមានហេតុការភ្លើងឆេះផ្ទះរបស់ខ្លួនដោយពុំដឹងមូលហេតុកើតឡើងតែម្ដងប៉ុន្តែការឆេះនេះពុំបានបង្កការខូចខាតអ្វីជាធំដុំនោះទេព្រោះមានមនុស្សក្នុងគ្រួសារបានពន្លត់ភ្លើងនោះទាន់ពេលវេលាខ្ញុំហុំចម្រើនវត្ថុអាស៊ីសេរីរាយការណ៍ពីខេត្តស្វាយរៀង អង្គភាពបោះសម្អាតមីននៃមជ្ឈមណ្ឌលសកម្មភាពកំចាត់មីនកម្ពុជាបានឲ្យដឹងថាស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យដែលជាប់ព្រំប្រទល់គ្នាជាមួយស្រុកចោមខ្សានខេត្តព្រះវិហារគឺជាស្រុកដែលសម្បូរគ្រាប់មីនក្រោមដីច្រើនជាងគេនៅឡើយនៅក្នុងឆ្នាំ 2013 គ្រាប់មីនកប់ក្រោមដីនឹងយុទ្ធភណ្ឌមិនទាន់ផ្ទុះបានសម្លាប់ប្រជាពលរដ្ឋខ្មែរជាបន្តបន្ទាប់លោកហងសៅយុទ្ធមានសេចក្តីរាយការណ៍ពីព័ត៌មាននេះ មន្ត្រីប៉ូលីសស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យបានឲ្យដឹងថាយ៉ាងហោចណាស់មានកសិករម្នាក់បានរងរបួសធ្ងន់ធ្ងរដោយសារតែការផ្ទុះមីនប្រឆាំងរថក្រោះកប់នៅក្រោមដីមួយគ្រាប់កាលពីថ្ងៃទី23ខែធ្នូកន្លងទៅអធិការនគរបាលស្រុកត្រពាំងប្រាសាទគឺលោកកៅតាន់លោកបានមានប្រសាសន៍កាលពីល្ងាចថ្ងៃអាទិត្យទី24ខែធ្នូថាយុវជនម្នាក់ឈ្មោះសយវីអាយុ24ឆ្នាំ ជាអ្នកភូមិប្រាសាទក្រហមសែនជ័យនៃឃុំព្រះប្រឡាយបានរងរបួសធ្ងន់ធ្ងរនៅពេលគាត់បានបើកត្រាក់ទ័រទៅភ្ជួរស្រែឬដីដែលទើបតែកោះកាយថ្មីទូខវាលស្រែណាអត្រាទៅភ្ជួរស្រែប្រហែលជាប្រមាណ600ម៉ែត្រពីភូមិដែលចាប់ថ្មីនៅតំបន់នោះមានតោនដាក់ពីសម័យមុនមកនេះគឺជាលើកទី3ហើយដែលប្រជាពលរដ្ឋនៅស្រុកត្រពាំងប្រាសាទបានរងគ្រោះដោយសារគ្រាប់មីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះក្នុងឆ្នាំ2013 កាលពីថ្ងៃទី3ខែធ្នូកន្លងទៅទាហានម្នាក់នៅឃុំព្រះប្រឡាយស្រុកត្រពាំងប្រាសាទដែរបានស្លាប់នឹងកូនប្រុសម្នាក់ទៀតបានរងរបួសធ្ងន់ធ្ងរដោយសារតែយកគ្រាប់ផ្លោងដែលសេះសល់ពីសង្គ្រាមទៅឆ្នៃដើម្បីបំផ្ទុះចាប់ត្រីហើយកាលពីថ្ងៃទី31ខែកក្កដាកុមារពីរនាក់នឹងបុរសម្នាក់ជាអ្នកភូមិទំនប់អភិវឌ្ឍឃុំអូស្វាយបានស្លាប់ក្នុងហេតុការណ៍ផ្ទុះមីនប្រឆាំងរថក្រោះ ដែលកប់ត្រួតគ្នាជាច្រើនគ្រាប់សេះសល់ក្រោមដីនៅពេលដែលគាត់បរទេសក្របីចូលទៅដឹកឈើនៅក្នុងព្រៃប្រធានផ្នែកប្រតិបត្តិការបោះសម្អាតមីននៃកងអង្គភាពទី6របស់មជ្ឈមណ្ឌលសកម្មភាពកំចាត់មីនកម្ពុជាលោករឿនឈូកបានមានប្រសាសន៍ថាផ្ទៃដីជាច្រើនកន្លែងនៅក្នុងស្រុកត្រពាំងប្រាសាទគឺសម្បូរទៅដោយគ្រាប់មីនកប់ក្រោមដីនៅឡើយ មន្ត្រីស៊ីម៉ាក់ដដែលបានបញ្ជាក់ថាមានប្រជាពលរដ្ឋជាច្រើនដែលចូលទៅរស់នៅថ្មីគឺជាអ្នកដែលរងគ្រោះដោយសារគ្រាប់មីនពីព្រោះពួកគេបានរុករានដីថ្មីធ្វើកសិកម្ម បងនិយាយទៅក្នុងប្រទៀងរបស់តាមមកគឺជាយុទ្ធសាស្ត្រមិនសាមញ្ញព្រោះអីតំបន់នោះគឺជាតំបន់ប្រយុទ្ធគ្នាជាតំបន់សមរភូមិដែរហើយនៅក្នុងប្រទៀងរបស់តាមហ្នឹងអញ្ចឹងមានដាក់ពេញនឹងឯងហើយជាតំបន់នៅចុះព្រំដែនផងមន្ត្រីកាកបាទក្រហមកម្ពុជាខេត្តឧត្តរមានជ័យបានបញ្ជាក់ថាបច្ចុប្បន្ននៅក្នុងស្រុកចំនួន4នឹងក្រុង1របស់ខេត្តឧត្តរមានជ័យគឺនៅតែមានប្រជាពលរដ្ឋរងគ្រោះដោយសារគ្រាប់មីននិងយុទ្ធ
ียงบานเมียนประสาทาสรกหนึ่งกรงจำนวนบุญระบักคายดดดอมเมียนจีเดินเอาจวบปรุมดานขมายไทยเมียนสรกบันตีอัมเปิลกรงสำร้องสรกอันลงแหวงหนึ่งสรกประแปงประสาทคือเนาแต่เมียนเนรองครูโดยสากรอบมินหนึ่งหยุดตะพรมันตอนตู่กาลปีทั้งไงตีมาเพยคายวิจิกากันลองเต๋อประชีพประวัติจำนวนปรำปีเนี่ยเนาคุมตะแปงไพรสรกอันลงแหวงบันร้องระบุขนมเปรนอมขณีเต่าโจดเสือหายปะหนึ่งกรอบใส่สารปีสมัยสังเกียมบรรดาลอ้อยประตูหลังขยมหังสาวยุทธเวชูอาซีสิไรเรกาปีขายเสียมเรียบลูกในเนียงติดตะบันสดับปอนเมียนประจันทั้งไงได้สมเรียบจุนลอยขยมบาทเลงมาลีสมลูกในเนียงรองจำสดับเสกไดเรกาเซิงเซิงได้หนึ่งเมียนสายเชี่ยบรรโตบรรโตเนื้อเปี้ยบรรเตกเตียนีจะเอาลงในเนียงกัญญาเพลงเหมือนแนวสับจิตติเมตรในขนมกาบสายจีบันตอตตินี้ลงในเนียงหนังบานสับสกเรียกาหนังบัดสมเพียมูจินุนสเลมปีเนี่ยคลอเมือปัญหาสถิมนุประมาเมือทาชนามปีปอนดับบุญการในตำนอได้ทะเลหนังเปรย์เชิญในแต่บันตอการมีนบัดสมเพียดในปีสถานเพียตำนอได้ทะเลระบาปรอดหนังกรมฮอนเคดีซีในขนมสระกำปองตรลักไข่กำปองฉนัง
ជនជាតិវៀតណាមដើរលក់សัญลักษณ์ឆ្នោតរបស់ខ្លួនយ៉ាងអនាធិបតេយ្យនៅក្នុងខេត្តស្វាយរៀងនៅក្នុងនទីអាស៊ានសប្តាហ៍នេះនឹងលើកយកអំពីការកំណត់ប្រាក់ខែគោលអបអបរមារបស់កម្មករនៅប្រទេសអាស៊ានចាប់បន្តមកទៀតគឺព័ត៌មានបញ្ចប់សូមអញ្ជើញអស់លោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្តដូចតទៅ ជាអរលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនៅក្នុងឆ្នាំ2013ជាឆ្នាំដែលកើតមានបញ្ហាជាច្រើនរួមមានបញ្ហារំលោភសិទ្ធិមនុស្សនីតិអនុភាពនិងការបណ្ដេញពលរដ្ឋចេញពីលំនៅឋានក្រោមគម្រោងអភិវឌ្ឍរបស់រដ្ឋាភិបាលនិងការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចជាដើមឆ្នាំ2014បានមកដល់ហើយអ្វីដែលប្រជាពលរដ្ឋ គ្រប់រូបចង់បាននោះគឺការចង់បានសេចក្តីសុខសាននៅក្នុងសង្គមដោយដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញគឺពលរដ្ឋគ្រប់រូបត្រូវបានធានាដោយច្បាប់ក៏ប៉ុន្តែអ្នកច្បាប់នឹងមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សបានលើកឡើងថាប្រសិនបើរដ្ឋាភិបាលមិនធ្វើការកែប្រែឬមិនអនុវត្តការគោរពច្បាប់ឲ្យបានតឹងរឹងទេនោះបញ្ហារំលោភសិទ្ធិមនុស្សការបណ្តេញចេញនិងករណីផ្សេងៗទៀតនឹងកើតមានមិនខុសពីឆ្នាំ2013កន្លងទៅទេ ចលនទីនសាការ្យាមានសេចក្តីរីកាសេចក្តីសុខនិងភាពសុខសប្បាយនៅក្នុងសង្គមជាតម្រូវការចាំបាច់របស់មនុស្សគ្រប់គ្នាក្រៅពីតម្រូវការសេដ្ឋកិច្ចគ្រួសារប្រចាំថ្ងៃភាពសុខសាននៅក្នុងសង្គមដោយការគោរពសិទ្ធិមនុស្សជាធំនេះត្រូវបានធានានៅក្នុងច្បាប់ជាតិនិងច្បាប់អន្តរជាតិឆ្នាំ2013មានរឿងរ៉ាវជាច្រើនបានកើតមានហើយក៏បានកន្លងហួសទៅក៏ប៉ុន្តែឆ្នាំ2014បានមកដល់ក្រុមអ្នកច្បាប់និងអ្នកខ្លាំមើលសិទ្ធិមនុស្សបានលើក
ហើយក៏មានការប្រឹងប្រែងរំលងនៃការអនុវត្តច្បាប់ហើយរដ្ឋាភិបាលមិនមានយន្តការច្បាស់លាស់ក្នុងការអនុវត្តច្បាប់និងធ្វើឲ្យកាត់បន្ថយនៅបញ្ហាទាំងនេះបានបញ្ហាដែលកើតមាននៅឆ្នាំ2014នោះរួមមានការប្រព្រឹត្តអំពើពុករលួយការបណ្តេញចេញយកដីធ្លីបញ្ហារំលោភសិទ្ធិមនុស្សការកាប់បំផ្លាញព្រៃឈើនិងទណ្ឌភាពភាពគ្មានទោសពៃនិងបញ្ហាផ្សេងៗទៀត មន្ត្រីច្បាប់នៃលេខាធិការដ្ឋានពិសេសនៃសិទ្ធិមនុស្សថាលោកអាំអូននេះមានប្រសាសន៍ថានៅឆ្នាំ2014ខាងមុខនឹងមានបញ្ហាកើតមានមិនខុសពីឆ្នាំ2013ឡើយដោយសារតែមានបញ្ហាច្រើនបានកើតមាននៅឆ្នាំ2013ហើយរដ្ឋាភិបាលមិនទាន់ដោះស្រាយបានបញ្ចប់នៅឡើយលោកបញ្ជាក់ថាបញ្ហានឹងកើតមាននោះរួមមានសហគមន៍មួយចំនួននៅរាជធានីភ្នំពេញនិងនៅតាមបណ្ដាខេត្តនិងប្រឈមនឹងការបណ្ដេញចេញបន្ថែមទៀតក្រោមការអភិវឌ្ឍរបស់រដ្
ល់ថាប្រសិនណាបើរដ្ឋាភិបាលឬក៏សមត្ថកិច្ចដែនដីនឹងមិនធ្វើការពិនិត្យឲ្យបានច្បាស់លាស់ទៅលើផ្លូវច្បាប់ជាពិសេសគឺថាច្បាប់ដីធ្លីដែលបានអនុម័តនៅឆ្នាំ2011ហ្នឹងខ្ញុំគិតថាប្រជាពលរដ្ឋរងគ្រោះកាន់តែច្រើនបន្តទៅមុខទៀតហើយអាការបន្តរងគ្រោះនេះគឺជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរណាស់ព្រោះថាយើងដឹងស្រាប់ហើយតាមរដ្ឋធម្មនុញ្ញរបស់ខ្មែរយើងគឺថាប្រជាពលរដ្ឋខ្មែរទាំងពីរភេទហ្នឹងគាត់មានសិទ្ធិចំពោះមុខច្បាប់គាត់មានសិទ្ធិនយោបាយគាត់មានសិទ្ធិវប្បធម៌មានសិទ្ធិសេដ្ឋកិច្ចគាត់មានសិទ្ធិលើកាន់កាប់លើអចលនៈទ្រព្យដូចជាផ្ទះសម្បែងរបស់គាត់ហ្នឹងក្រុមអ្នកខ្លាំមើលសិទ្ធិមនុស្សក្នុងក្រុមអ្នកច្បាប់បានលើកឡើងថាកម្ពុជានៅមានបញ្ហាជាច្រើនទៀតដែលរដ្ឋាភិបាលមិនទាន់ដោះស្រាយបញ្ចប់នៅឆ្នាំចាស់ហើយនៅឆ្នាំថ្មីឆ្នាំ2019រដ្ឋាភិបាលនឹងត្រូវដោះស្រាយបន្តទៀតនោះរួមមានការបោះសម្អាតអំពើពុករលួយការទប់ស្កាត់ការកាប់ព្រៃឈើការអនុវត្តច្បាប់ឬបញ្ចប់នីតិរដ្ឋភាពការត្រួតពិនិត្យឡើងវិញនៃការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចទៅឲ្យក្រុមហ៊ុនឯកជនដែលជាដើមចោមធ្វើឲ្យមានការរំលោភសិទ្ធិមនុស្សឡើងអង្គការសង្គមស៊ីវិលបានដើរតួនាទីយ៉ាងសំខាន់ក្នុងការអភិវឌ្ឍនៅកម្ពុជាក្នុងរយៈពេល3ទសវត្សរ៍កន្លងទៅបានរួមចំណែកក្នុងការលើកកម្ពស់និងការពង្រឹងសមត្ថភាពបុគ្គលនិងសហគមន៍ការជំរុញឲ្យមានគោលនយោបាយក្នុងការអភិវឌ្ឍប្រកបដោយសមធម៌ការការពារសិទ្ធិរបស់អ្នកទន់ខ្សោយនិងការបំពេញការងារឆ្ពោះទៅកាន់សាមគ្គីភាពសង្គមនាយិកាប្រតិបត្តិអង្គការសិទ្ធិមនុស្សដើម្បីតម្លាភាពនិងសន្តិភាពអ្នកស្រីម៉មសិដ្ឋាមានប្រសាសន៍ថាអំពើពុករលួយបានចាក់ឫសយ៉ាងជ្រៅនៅក្នុងសង្គមកម្ពុជាទោះបីជារដ្ឋាភិបាលបានបង្កើតស្ថាប័នប្រឆាំងអំពើពុករលួយហើយក្តីប៉ុន្តែការលុបបំបាត់អំពើពុករលួយនេះស្ថាប័នប្រឆាំងអំពើពុករលួយមិនអាចបោះសម្អាតបាននោះឡើយដោយសារថាការចាប់ខ្លួនមន្ត្រីប្រព្រឹត្តអំពើពុករលួយមិនធ្វើជាទូទៅនោះទេអ្នកស្រីម៉មសិដ្ឋាបញ្ជាក់ថាដើម្បីរដ្ឋាភិបាលសម្រេចបាននូវគោលដៅកំណែទម្រង់ស៊ីជម្រៅនោះលុះត្រាណរដ្ឋាភិបាលពង្រឹងការអនុវត្តច្បាប់ឲ្យស្មើភាពគ្នាមិនរើសអើងមិនប្រកាន់បក្សពួកការអនុវត្តច្បាប់ត្រូវបម្រើសង្គមជាតិជាទូទៅទោះបីជាស្ថិតនៅក្នុងស្រទាប់វណ្ណៈណាក៏ដោយ
sai sai lại ấy chứ mà hiện anh vợ đấy chứ lúc bắt là thà không mà hiện anh vợ kêu dương lúc bắt cả anh vợ mà phiệt nhất vừa tới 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 đại khát mình ai ở nhà thà kinh về bàn cả chẳng ở tới tới anh vợ nè nhưng khi đôi chân đôi chân đừng mấy bông bông ôn thay bông ôn kia có cái cắt tóc hai chữ này anh nâng như trong ban thà sự cốt vách bởi giữa cầm ru nâng mà nặng dương thở tay ở thà chúc chị hai vợ sinh tiền thầm tay là anh vợ đôi hòa ngay còn thà còn kia là o mưa មន្ត្រីនៅពាក្យនេតិសេដីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានបញ្យល់ថារដ្ឋាភិបាលមានផែនការក្នុងការអនុវត្តរបស់ខ្លួនតទៅមុខទៀតដើម្បីឲ្យមានប្រសិទ្ធភាពនិងគុណភាពប៉ុន្តែទន្ទឹមនឹងនេះរដ្ឋាភិបាលត្រូវការពេលវេលាក្នុងការដោះស្រាយបញ្ហានៅសេសសល់ដូចជាករណីសាររើឡើងវិញនៅការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចដល់កន្លងមករដ្ឋាភិបាលធ្វើបានខ្លះខ្លះហើយការជំរុញឲ្យប្រជាពលរដ្ឋគ្រប់ច្បាប់ទាំងអ
ធ្វើឲ្យប្រជាពលរដ្ឋមានទាំងអស់គ្នាឲ្យដឹងឲ្យយល់មានបទប្បញ្ញត្តិច្បាប់ជាសាធិបីយើងមានអនុវត្តច្បាប់ឯបានពេញលេញយ៉ាងអាចធ្វើបានក៏ប៉ុន្តែបើយើងនៅក្នុងបរិបទនេះខ្ចីនៃប្រជាពលរដ្ឋផងយើងក៏នៅជាឯមន្ត្រីរាជការអ្វីដែលជាការអនុវត្តសំខាន់នេះគ្រាន់តែជាការពង្រឹងការបែងចែកយើងការជួយរួមទុកវិស័យទាំងអស់ប៉ុន្តែមិនមែនថារីអធិបតីជំរុញតែយើងមានវិស័យនៅក្នុងការម៉ាយទម្រង់ជាជំរុញដើម្បីឲ្យ
การเปลี่ยนสิทธิมนุษยกรรมปุจิลูกส่วนมนต์สักบ้านเลือกลางขาในชั้นพิพานบุญนี่หนึ่งเมียนปัญหารมลบสักขนมกาการกันกับในทลีการอนุวัตฉบับอัยบานตังรังเมียนการจมร้อยเมียนการอนุวัตฉบับหนึ่งการคว้าชันเจ้าระบบรัฐพิบาขนมกาจัดวิธีการเปลือยฉบับจับพวกเนี่ยประพฤติข้อฉบับลูกส่วนมนต์สักบ้านเลือกเชียวเดียห์โดยเชียวการในมวยจมนู้นในขนมชั้นพิพานบุญรัฐพิบาลมันจมร้อยอัยเมียนการอนุวัตฉบับอัยเมียนประสิทธิภาพโดยเชียวการในลูกชูบันดับบังกามกอในขายสไฟเรียงสมัติเกตบังกราปตะกอบังสลับมรมเนนสเปียนกบาลนอลเนื่องการในบังกราปกามกอเอสเอลบังสลับสตรีลุบายในสตึงมินเจจดามลูกสุมนสะมันเลือกลางทายุทธศักดิ์กายจำรงระบบรัฐพิบาลนิติกาลที่ปรามนี้นึ่งมันมีประสิทธิภาพนุ่งลายรัฐบาลมันเม้นเติบแต่กึศเรื่องกำนายตำรวจนี่สิเกียรติกำนายตำรวจได้ไกลลำอสถานเทียบในการควบคุมก่อนนะยึดบ้านลื้อยู่บ่ห้อยกับปัญหาเทียบเจี๊ยสได้พอลได้ใจมือปีกำนายตำรวจนี่หาโดยจะมันเมียนไฟกายจะดมกับปวนสิจมส้มยกปฏิหอเจี๊ยสได้โดยยึดในใจอมปีกำนายตำรวจฉบับนองตลากาดอกละใบนี่แต่จะพนักมวยในวิสัยเซมเซนในตะกายนี่คือยึดลื้อแต่กายกายกับปัญหาฉบับเจี๊ยมูลทานกระดึกสำหรับตลากาอุติหอโดยฉบับสตรีอมปีในการจัดตั้งในการปฏิบัติองการตลาการนังอายกาฉบับสตรีมปีในเลขานกะเจ้ากรมนบริยาฉบับสตรีมปีวิศวกรรมในฉบับสตรีมปีการจัดตั้งนังกาประกอบเตยในอดอมกรมสารจักรกรมนี่คือมีนเจตนาจองกายตมรงยูบหายกับปนมตุลปีนี้ไงนี่คือมันตุลเมียนการิจมรันตมกเตยบาลูกส่วนมันสะมามันไทม์ถามูลให้จำลองดาวการมีในชั้นนำพิพนธ์ใบนุคือการอนุวัตฉบับการอนุวัตฉบับมันมีประสิทธิภาพในหายดาวเชี่ยกระตาจำลองยังมีปัญหาเสียงการมีในขนมสังกุมรวมมีการกระบำพลายประเชื้อการรวมรวมเปลี่ยนทะเลสัตว์มนุษย์การบันดาลประเชี่ยวปรัชญ์ผิดในทีดาวรัฐพิบาลมันตอนมีในการออสไลน์อบานซอมสลบในลายนุบกนายื่นคนอัปราเพียธาคว้าชันเตะโครงการอวัชบับโครงการอวัชบับโครงการครุกรวมร้อนนี่เกี่ยมันใหญ่ไปเรื่องชันเตะได้คือเกี่ยนใหญ่อมปีกตาปะเกยแต่เติร์ดฟื้นพอยื่นเมียนกาคว้าจนล็อกมันพรมผมปิ้งกตาปะเกยตามแต่ฉบับท้าบอสเซนยังฟื้นตามแต่ฉบับท้าคือเอาไว้แต่จะไปหาเกินเมาคือเราบานดอสราแต่ฉบับกรมองการสังคมซีเวลบานเราเคยถ่าการประดอยสามปฏิเสธเกยจะให้พอลอจมบ้องบรรดาลอยเมียนการุมโลบมเปลี่ยนทะเลสถิมนุการบรรลุประเกียบปรัชญ์เป็นปีลมในทานเตียงในตีกรองในตีจนบดดาวทั่วไอปักปอดดาวเศรษฐกิจครูซาร์บประเกียบปรัชญ์หายปัญหารวมโลกสตรีมนุษย์ดาวการมองปีกาประดอยสามปฏิเสธเกิดนี้หนึ่งบรรทออการเมียนเทียนในชั้นนำทำไมชั้นนำปีปอนบุญนี้มายังวิ่งเตี๋ยประเกียบปรัชญ์มวยจำนวนหนึ่งควักขาดใดหนึ่งเพียงใดประกอบมรบกสิกรรมหายปัญหานี้ประทับพิบาลเตรียมยนต์การฉบับหล่อดำไม่บงการสมัททอขนมกาบายใจใดกระทรวงเปียป้อนกระทรวงมหาดไทยกระทรวงการศึกษาราคาประมาณหนึ่งในสักกระร่วมเครือบรรจุขนมการดำเนินการสมบัติในเศรษฐกิจหนึ่งการในเซ็งเซ็งเตี๋ยขยมตินสักการะวิจิวอสิสไรปิดกรองพนมเปิงบอสสัมเพียเอาลงในเนียงเนี่ยสดับจิตติเมตรัยตำหนอดได้ทลีระเวียงกรมหุ่นเคดีซี
របស់ជំទាវជាខេងជាមួយប្រជាពលរដ្ឋនៅភូមិឡពីងឃុំតាជេះស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងគឺជារឿងដែលមិនងាយនឹងដោះស្រាយចប់និងបង្កភាពក្តៅក្រហាយដល់ប្រជាពលរដ្ឋរហូតមកដល់បច្ចុប្បន្ននេះវិវាទដីធ្លីដ៏រ៉ាំរ៉ៃនេះបានធ្វើឲ្យស្ថាប័នយុតិធធម៌មន្ត្រីរដ្ឋាភិបាលនិងអាជ្ញាធរមួយចំនួនទទួលរងការរិះគន់ធ្ងន់ធ្ងរ ពីមហាជនដែលសារតែស្ថាប័ននឹងមន្ត្រីទាំងនោះមានភាពប្រងើយកន្តើយក្នុងការដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋនិងហាក់មានភាពលំអៀងទៅរកភាគីក្រុមហ៊ុនសូមអញ្ជើញអស់លោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលោកជិនជាថាជាមួយនឹងលោកសំចន្ទាមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកប្រចាំខេត្តកំពង់ឆ្នាំងដែលមានសេចក្តីរីកាដូចតទៅជំរាបសួរលោកសំចន្ទាបាទជំរាបសួរបាទ តើរហូតមកដល់បច្ចុប្បន្ននេះមានអ្នកភូមិឡពីងចំនួនប្រមាណគ្រួសារដែលមានផលប៉ះពាល់ហើយពួកគាត់កំពុងតែប្រឈមទៅនឹងបញ្ហាអ្វីខ្លះដែរបាទបាទមកទល់ពេលនេះពជាវរតដែលធ្វើការប្រឹងប្រែងមានចំនួន 61 ទេហើយនឹងមានមួយចំនួនកំពុងតែចំណាក់ស្រុកទៅធ្វើការងារនៅប្រទេសថៃបាទហើយបញ្ហាទាំងអស់នេះលោកមើលឃើញថាបណ្ដាលមកពីបញ្ហាឯណាបញ្ហាទាំងអស់នេះគឺបណ្ដាលមកពីជំនួសដល់រ៉ាំរ៉ៃរបស់ពួកគាត់ជាមួយនឹងក្រុមហ៊ុនខេឌីស៊ីនេះបាទអើតើលោកអាចរំលឹកអំពីប្រវត្តិនៃជំនួសដីធ្លីនឹងបន្តិចបានទេបាទ បាទចំនួនដីធ្លីនេះកើតតាំងពីឆ្នាំ2001ហើយកាលនោះខ្ញុំនៅចាំថាចំនួនដីធ្លីធំធំនោះមានតែ3ទេនៅក្នុងខេត្តកំពង់ឆ្នាំងគឺទី1នៅភូមិឡពីងទី2នៅរំពេទី3នៅឃុំពាមឆ្កោហើយគណៈកម្មការដោះស្រាយបាតុភិបដីធ្លីកាលនោះគេបានដោះស្រាយពីចប់សព្រប់ ដោយឡែករឿងឡពីងនេះដោះស្រាយមិនចេញនឹងដោយសារតែវាមានមន្ត្រីអាញាធរឃុំឃុំស្រុកនិងមន្ត្រីប៉ូលីសរួមទាំងមន្ត្រីសូយោដីទាំងថ្នាក់ខេត្តនឹងក៏ដល់ថ្នាក់ជាតិទៀតផងដែលពាក់ព័ន្ធទៅក្នុងរឿងពុករលួយឬរឿងលក់ដីអ្នកភូមិឡពីងនេះ តើលោកមើលឃើញយ៉ាងម៉េចដែរតកតងទៅនឹងចំណាត់ការដោះស្រាយរបស់អាញាធរឬប្រព័ន្ធយុតិធធម៌នេះពេលកន្លងមកជុំវិញបញ្ហានេះបាទ បាទយើងឃើញថាករណីឡពីងនេះគឺទាំងរដ្ឋាភិបាលទាំងពន្ធនាការគឺមានការរើសអើងចំពោះអ្នកឡពីងតែម្ដងតាមដែលខ្ញុំដឹងគឺមានបណ្ដឹងប្រហែលជាជាង60បានប្តឹងចូលតុលាការទាំងតុលាការខេត្តកំពង់ឆ្នាំងតុលាការទូននិងតុលាការរដ្ឋធានី ចំពោះនៅអាជ្ញាធរទៀតបើតាមខ្ញុំដឹងថាច្រើនមែនទែនដូចជាខតកាលៃសម្ដែងអាយុរំត្រីគឺច្រើនប្រហែលជាខ្ទង់10បណ្ដឹងហើយនោះយើងមិនឃើញមានចំណាត់ការណាទេបាទជាក់ស្ដែងដូចជានៅតុលាការជាង60បណ្ដឹងក៏ប៉ុន្តែតុលាការដោះស្រាយតែមួយបណ្ដឹងទេគឺបណ្ដឹងយាយចាតបាត់ ដោះស្រាយមួយម្ដងហ្នឹងមើលឃើញថាមានភាពយុត្តិធម៌ទេបាទយើងដឹងត្រង់ថាมันមានភាពយុត្តិធម៌ហើយក៏ប៉ុន្តែយើងឃើញថាដោះស្រាយហើយ60ម្ដងជាងទៀតគឺមិនឃើញដោះស្រាយទេទាំងអស់តើអ្វីខ្លះដែលលោកគិតថាជាឧបសគ្គហើយមិនអាចដោះស្រាយបានរហូតមកដល់ពេលបច្ចុប្បន្ននេះបាទបាទខ្ញុំសូមបន្ថែមថារឿងឧបសគ្គហ្នឹងគឺវាមានមន្ត្រីអាជ្ញាធរវាពាក់ព័ន្ធនឹងការលក់ចំណុចមួយទៀតគឺក្រុមហ៊ុន KDC នេះគឺជាក្រុមហ៊ុនដែលមានឥទ្ធិពលបាទគឺជាអភិជនដែលមានឥទ្ធិពលនៅលើគណៈបព្វជិជន បាទអញ្ចឹងទាំងស្ថាប័នផ្សេងៗហ្នឹងគឺមិនហ៊ានដោះស្រាយក្នុងរឿងហ្នឹងទេគេចាំមិនហ៊ានរួចយុតិធម៌អបជិជននេះបាទតើបញ្ហាដីធ្លីនៅភូមិឡពីងនេះអាចធ្វើឲ្យប៉ះពាល់ដល់ជាប្រិយភាពរបស់គណៈបព្វជិជនកម្ពុជាទេហើយកន្លងមកទទួលរងនឹងការរិះគន់អីយ៉ាងណាដែរបាទ ខ្ញុំសូមរំលឹកដែរថាការពីអាណត្តិកន្លងមកនៅប្រជាពលរដ្ឋភូមិឡពីងបានបោះឆ្នោតស្ទើរទាំងអស់ទៅឲ្យគណៈបព្វជិជនតែក្រោយពីការបោះឆ្នោតពីអាណត្តិជាប់គ្នានោះមិនឃើញដំណោះស្រាយទើបប្រជាពលរដ្ឋឡើងមានជំនឿ
hơi cổ lên bỏ hờ chân nào đó gần áp bạc chỉ chuẩn nâng tử. Chúng phố rừng nước đá, vì thư ai bạc phòl lắng nát đó và chia bây phép đó gần áp bạc chỉ chuẩn là hô đó bị khá ca sân giá bỏ gần áp bạc chỉ chuẩn nâng cứ lên chư hơi và đổi chỉ ca cái tổng rộng phòn đó là ca ca áp bạc lọ ấy nè và luôn thả cái bỏ phòn đó là ca mất bởi rừng lòm tiếng môi chiều thì họ sắp hay luôn thư mình bàn phòng giang tiết mình đang lo tiếng phải cho bón cứ miền tu tiên bị tế hải ព័ត៌មានในเรื่องอัจฉริยะทอในตลอดปีนี้บานสอบสายดอลกับชีพรอดใกล้กรอตูแตงประเทศได้ปีมุ่นเมาส์มันได้ดังมันได้ลือขนมเนียมโลกเจียสังคมสิบวันแข่งโลกแอดช่วยเอาไว้บานคลาดดอลประชีพรอดแต่ตรงตระหนักปัญหานี้หายทาโลกแอดยังสังคมกำรัดนาได้บาน ยึงทางสังคมสิบวันนี้ยึงบานจมรุ่นยาวรัฐบาลก็โดยชี้คณะประกันอำนาจนี่คือเงี้ยมอเตอร์การ์ดออสไตรล์หล่อเปียงนี่คือชีกลุ่มรู้ดับใบบางฮันปีกาปัญญาเจตบอกลุ่นนองกาไก่ตุ่มรงปอนตลาการหรือรัฐบาลสาธารณะนี่นั่นตีมวยตีปียึงบานดอลเมติวีดอลกรมปุกอดดับใบต่อต่างเนื้อในเลยตลาดกาบา ไอ้ขยมอัมพิวเนียวได้ท่าสมเอาแต่งรัฐบาลที่เป็นคณะประกันมาเนี่ยคือมีการจับรอมนักดอสไรเรื่องนี้ปีโป้การในรอบเพียงนี้คือโยเธอชี้การในสักษาแต่ปอนเตอร์หนึ่งเรื่องกับนายตุ่มรงปอนตลาการในพฤติกรรมชี้นำประสิทธิภาพนองการอับบาลกิจรอหนักนองพฤติกรรมชี้ให้บ่า สมปเจ้าสมโนโลกมวยจงกร้อยท่าประสันบาปัญหาได้ทีนเดาภูมิรอเปียงนี่เดาตายมันต่อโอบรรลัยท่าเวียนอ่างแอกเวียนพอปากปวลเอาไว้คลาดรอไปชีพรวัดบัด บ้าบ่สั่นเจเรื่องรอเพียงนั่นแต่เอาปลายแต่เจนั่งชีพิบชีพรอดทุนจึงนั่งแต่เตี้ยนหายไปชีพไรเพียบบอกขนาดปะกันมาหนี้ปะหายชีเทเลได้กบบ้านั่งหายลือนะว่าได้ซาได้ไปชีพรอดใกล้กรอได้รอเพียงบานช่องมันนายนั่งกอดนั่งอ้อจมือหายลองมองขนาดปะชีชุนเนี่ยเราได้เนี่ยกรอได้ไปได้เนี่ยกรอเลงมีนจมือปีนุนั่งทื่อเอากอดบานชีไร ชาวโลกในเนียงเนี่ยสำหรับจิตติเมตรัยประชีพรอดขมายจิตรานเนี่ยได้รู้ในขนมไทยสไวเรียนชีพิเศษในกรงบ่าววัดไตมัดดองกำปงแต่ชลุวงเวงเนืองหลับใบติงสันหลักชนาดระบบเวียดนาม หายสับไทยนี้จนจิตเวียดนามแต่งเปล่าแต่งใส่กำปงไตกะกอบขนมหมกระบอดาวลุ่นสันหลักชนาดระบบคล้วนอย่างอนาถปไตในเลอแดนใดขมายมุ่ยนี่ดาวสไรปมีนกาไกรรออาปีสำนักอัญญาท่อกัมพูชีนุไลจะลุ่มจำร้านมีนสกฤติการนิพุสดา ประชีพประวัติขมายรวมแจงมนตรีราชการมวยจงบนพ้องขนมมวยไทยมวยไทยเติร์จมนายประมาณเนี้ยอย่างหอยนะประมาณปีบุญป้วนเติร์ปีเมืองเดือดได้ดับเบิลซองสำนางเติร์กาเลงใบฉลองแดนมวยนี่ขนมลูกมีนประชีพประวัติหนึ่งมนตรีราชการคละปุ๋กเกอจมนายประระบอกลวนเติร์กาเลงใบซองสำนางนี้ระหดนอเติร์รบโรยดุลลาอเมริกขนมมวยไทยเกี่ยวพ้องก่อมีน ชนาทซองสำนางระบาดจนจีนเวียดนามนี้กิจการนอมโจตามรถยนต์ยางกุกเกิลกุกเกรงเจริญรถไงนักฉลองกัดตามจรวดทวีออนตราชีตบวชในค่ายสวายเรียงรุ่ยเกยกสันหลักชนาทเต่งนุ๊กแต่บ้าอ่อนเนี่ยยกตะโลมันต่อให้เนี่ยติงสันหลักชนาทยกตะโลมันต่อเพื่อช้างจีจุนจีนเวียดนามลอยปุ๋กเกจเพียซากไม้บันเต็งบรรทุกสำรับได้โลจ่ายจ่ายแต่ออยประชีพบรอดกัมพูชีและมีนจำนวนเจ็ดจีมวยหนึ่งละใบซองสำนางนี้ชนาทซองสำนางมวยนี้ จานสังเกตเคยเมียนจนจีนเวียดนามได้ลดตามบรรดาห่างหมายห่างกาแฟหนึ่งที่ประชุมจวนมวยจำนวนขนมไข่สไวเรียงเมียนโดยจีในสกสไวจุ้มตีประชุมจวนสกสไวทิพย์ในกรงสไวเรียงหนึ่งเชียวพิเศษในกรงบวบเจดามปูรัตเนตติงสันหลักชนาทซองสำนางวัย50ชั่นนำพลายมันเนี่ยคือลูกเมียนฤทธิ์รุ่นภูมิแต่เปิลสังกัดบวช ลูกไทยมีเจ้าทาลูกบ้านจุนนายประติงชนาทปีจนจีนเวียดนามตะกรงบวชเชียงปรามชนามอกเฮยบักเกิดเชสัยประระบอกล้วนในบ้านจุนนายตะลือระบายฉลองแดนมวยนี้สรบประมาณ7ปีปอนดอลลาร์ลูกเมียนฤทธิ์บรรดาทาก้าดอกประปีหอบปลาระบอกล้วนเสือเลือดชนาทระบอกจนจีนเวียดนามขนมกู้บำนองซองสำนางรางวัลถมเกิดเชสประรางวัลประหารปรามปีเมินดอลลาร์ปัตย์ได้ลูกทาจับตังปีเลงระบายนิมอกบรรดาบรรเทารางวัลนามวยหนุ่มตี
hình cao bị muốn về tầm lại ta mà thật là tập đi con đông đi tầm phải chạy bay buôn chân nam mưa lang đo mà mơ đông thấy chiều vừa rọt nở vừa quạt đang lên lúc tức lúc đấy miền là na mùi tham lên tầng của tôi lên tầng chân nào tầng không anh đừng cha miền cho lo na na mùi đấy nơi cầu một vấn cầm rò miền na na cho lo thì miền lôi thông lên như rất là thông liền tầng mình tray cho lo thuê cầm đài nâng khăng một phát ra mòn vợ coi vợ ấy người lên chan chả na khăn ông mày nè ha học tập liền khăn ông mặt ngay chan lụa tiệt lụa sáu bay như lúc mình chạy bằng thảm thà, lúc tính sản lực chân nào bị chuyển chiếc Việt Nam đã lộ tam hàng cà phê nước rộng bảo vật riêng rồi tháng ngày, dạng hỏi nát khăn ông mùi tháng ngày trong nay bà bị bảo vệ quán từ bí mươn rượu đài sản lực chân nào trong sản nàng ở bảo Việt Nam lộ riêng nước rộng bảo vật khăn ông nằm lại mùi sản lực bảo hại bí bốn rượu rí ai nằm lại bỏ đồng vinh kị bỏ khăn ông nằm lại bảo mạng mùi bốn bảo vệ rồi rượu khăn ông chân nào mùi sản lực chạy tôn nâng bánh hà chân nào trong sản nàng ở Việt Nam ní đã tại nình bộ tế Việt Nam với 20 năm phái mà nè chứ mùa lục lễ hoàng tứng nì dây chiêu vi sao Việt Nam tam rồi dạng nè bỏ bài thà lúc một rốt xì lộ chân nọt nơi sọc máy chiếc đọc chân nằm hơi lục mình to thá lúc bỏ cổ bỏ bò xong xùm nàng ní bàn dụ ổng quánh đôi xa rộ bò mùi nì nơi sọc máy cả cọp ai dụ rục rạc chung nổ chinh châm chiêu vịt khu xa bàn khăn ông mùi tháng ấy, lúc ai lộ dân lực chân nào từng ai bởi chìa bộ rọt khám mẽ, bàn bởi hài chết buôn rồi dân lực, nếu bế đời xua thà, ta lúc lộ dân lực chân nào mùi dân lực trong nành bồn mán, lúc lê hoang từng như dây thà. À, một ché lợi 1,000. Ta lộ ta đo nàng là trong ngày. À, từ bờ ổ quang xuống tới hải quan. Lộ đang đi bồn mán chân nào ấy? Đọc bì chân nào mà. Lục thái mình tỏ thà, sản lập chân nọ nú, chân chít Việt Nam, đặc tàm rồi dạ rột dưỡng, mặc bóc ở lục, nợ cồng bảo vật tại mặt đòn. Chân nọ xong xong nàng ở bảo Việt Nam, tránh riêng rồi mùi ngay mặt đòn. Cứ chân nọ chân nơi vi lìa bảo hài, mong buôn xàm sập nhị tì rồi xìl. Chân nọ xong xong nàng mùi ní, xa rốc miên rồng vòn chết trả ấn, hai rồng vòn của phúc bổng phật, bảo hài chương phạm phì mơn đô la Amrích, nâng rồng vòn tì bổng phật, khôn ông mùi rồng vòn, bảo hài ពីមិនរៀលចំពោះអ្នកដែលបានទិញឆ្នោតហើយត្រូវរង្វាន់អាចទៅបើកប្រាក់រង្វាន់ឆ្នោតនោះបានដូចជាទី1គេអាចទៅបើកប្រាក់រង្វាន់ដោយខ្លួនឯងនៅប្រទេសវៀតណាមនិងទី2អ្នកត្រូវឆ្នោតក៏អាចប្តូរយករង្វាន់របស់ខ្លួនបានតាមរយៈអាជីវកម្មអ្នកទទួលប្តូរប្រាក់រង្វាន់នៅក្រុងបាវិត ប៉ុន្តែការប្តូរយកប្រាក់រង្វាន់នៅក្រុងបាវិតត្រូវអាជីវកម្មឈ្មោះកណ្ដាលកាត់ប្រាក់នោះចំនួន 10% នៃចំនួនប្រាក់រង្វាន់សរុប វិទ្យុអាស៊ីសេរីពុំអាចចាត់តងអភិបាលខេត្តនិងស្នងការនគរបាលខេត្តស្វាយរៀងដើម្បីសុំការពន្យល់ជុំវិញបញ្ហានេះបានទេនៅរសៀលថ្ងៃទី23/9ដោយទូរស័ព្ទរោតែពុំមានអ្នកទទួលតែយ៉ាងណាប្រជាពលរដ្ឋបង្ហើបថាឆ្នោតផ្សងសំណាងរបស់វៀតណាមពុំមែនមានលក់ត្រឹមតែខេត្តស្វាយរៀងមួយប៉ុណ្ណោះទេគឺគេនាំចូលតាមរយៈជនជាតិវៀតណាមទៅលក់នៅរាជធានីភ្នំពេញនិងនៅតាមបណ្ដាខេត្តមួយចំនួនទៀតក្នុងប្រទេសកម្ពុជាផងដែរ ខ្ញុំភូមិចម្រើនវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តស្វាយរៀងជាលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីប្រាក់ខែគោលក្នុងចំណោមប្រទេសសមាជិកអាស៊ាននីមួយៗមានកម្រិតខុសៗគ្នាប៉ុន្តែសមាជិកណាមួយដែលមានប្រាក់ខែគោលតិចក៏មិនមែនជាកត្តាចម្បងជំរុញឲ្យមានការបាតកម្មនោះទេ ប្រសិនបើថ្លៃទំនិញប្រើប្រាស់របស់ប្រទេសនោះមានតម្លៃសមរម្យទោះជាយ៉ាងណាក៏ដោយដើម្បីធានាសិទ្ធិរស់របស់កម្មករការកំណត់ប្រាក់ខែគោលអបអបរមាគឺអាស្រ័យទៅលើកត្តាសំខាន់3គឺទី1ការកើនឡើងអត្រាអតិផរណាទី2ផលិតភាពការងារនិងទី3អត្រាកម្លាំងពលកម្មចូលក្នុងទីផ្សារការងារចា៎លោកអានសុខថាមានសេចក្តីរីកាភាពជំរងចម្រាស់នៃការតវ៉ារបស់ក្រុមកម្មករ នឹងម្ចាស់រោងចក្រឬក្រុមហ៊ុនបានក្លាយជាបញ្ហាធ្ងន់ធ្ងរដែលអាចបង្កជាចលាចលនានានៅក្នុងសង្គមនៅក្នុងប្រទេសសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ការទទួលបានប្រាក់ខែសមរម្យផលចំណេញរបស់ម្ចាស់សហគ្រាសឬរោងចក្រនិងស្ថិរភាពសង្គមមានទំនាក់ទំនងគ្នាបញ្ហាកំណត់ប្រាក់ខែគោលបានក្លាយជាបញ្ហាសម្រាប់ថ្នាក់ដឹកនាំប្រទេសសមាជិកអាស៊ានទាំងអស់ត្រូវរៀបចំគោលនយោបាយនិងច្បាប់របស់ខ្លួនឡើងវិញដើម្បីធានាដល់ស
ដំឡើងប្រាក់ខែគោលអបអបរមានៅក្នុងឆ្នាំ 2013 នេះគឺប្រទេសកម្ពុជា
បច្ចុប្បន្នមានក្រុមពលកររាប់ម៉ឺននាក់មកពីបណ្ដារោងចក្រកាត់ដេរជាច្រើននៅកម្ពុជាធ្វើការតវ៉ាទាមទារតម្លើងប្រាក់ខែសមរម្យចំនួន១៦០ដុល្លារអាមេរិកក្នុងមួយខែប៉ុន្តែការទាមទារនេះតំណាងខាងវិស័យរោងចក្រកាត់ដេរបានបដិសេធមន្ត្រីជាន់ខ្ពស់សមាគមរោងចក្រកាត់ដេរកម្ពុជាលោកជាតិខេមរៈបានអះអាងថាស្ថាប័នពាក់ព័ន្ធនឹងក្រសួងកាងារបានព្រមព្រៀងគ្នាលើការកំណត់ប្រាក់ខែគោលអបអបរមាត្រូវដំឡើងចំនួន15ដុល្លារ
ការនេះបានសម្រេចអនុម័តលោកជាតិខេមរាមានប្រសាសន៍បន្ថែមទៀតថាការទៀមទាតម្លាងប្រាក់ខែគោលតាមការរំពឹងទុករបស់ក្រុមពលករគឺធ្វើរងចាក់បិទទ្វារបច្ចុប្បន្នការទៀមទាតម្លាងប្រាក់ខែគោលនៅកម្ពុជាបានក្លាយជាបញ្ហាធ្ងន់ធ្ងរស្របពេលដែលវិបត្តិនយោបាយមិនទាន់ដោះស្រាយបានឡើយ ដើម្បីទប់ស្កាត់ភាពចលាចលនៃការឡើងនៅកម្ពុជាថ្នាក់ដឹកនាំអាស៊ានក៏បានរៀបចំនឹងការប្រែឡើងវិញដំឡើងប្រាក់ខែគោលអបអបរមារបស់ខ្លួនរៀងរាល់ឆ្នាំដែរគេហៅកថាអាស៊ានបានបង្ហាញថាក្នុងកិច្ចខិតខំប្រឹងប្រែងទប់ស្កាត់នឹងអត្រាទេផរណានិងការពារការកាត់មានភាពចលាចលហិង្សានៅមួយរបស់កម្មករប្រទេសសមាជិកអាស៊ានទាំងអស់បានខិតខំបង្កើនកម្រិតប្រាក់ខែគោលអបអបរមានិងបង្កើតច្បាប់ពលកម្មថ្មីដើម្បីការពារសិទ្ធិកម្មករឲ្យទ
ប្រាក់ខែគោលអបអបរមាដើម្បីលើកកម្ពស់ជីវភាពរបស់ពលកររបាយការណ៍របស់សមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលហៅកាត់ថាអាស៊ានប្រចាំឆ្នាំ2013បង្ហាញអំពីការកំណត់ប្រាក់ខែគោលអបអបរមាខុសគ្នាទៅតាមតំបន់ទីក្រុងនិងជនបទរួមទាំងប្រទេសសមាជិកអាស៊ាននីមួយៗ ប្រទេសម៉ាឡេស៊ីបានកំណត់ប្រាក់ខែគោលចំនួន296ដុល្លារអាមេរិកក្នុងមួយខែចាប់តាំងពីដើមឆ្នាំ2013លោកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីណាជីរ៉ាសាក់បានអះអាងថាប្រាក់ខែគោលនេះនឹងធ្វើសារជាថ្មីក្នុងរយៈពេល2ឆ្នាំម្ដងប្រទេសថៃវិញក៏បានកំណត់ប្រាក់ខែគោលអបអបរមារបស់ខ្លួនកាលពីដើមឆ្នាំ2013ចំនួន10ដុល្លារក្នុងមួយថ្ងៃសមស្របនឹង300ដុល្លារអាមេរិកក្នុងមួយខែ ប្រាក់ខែគោលអបអបរមារបស់ប្រទេសថៃនិងប្រទេសម៉ាឡេស៊ីបានអនុវត្តប្រហាក់ប្រហែលគ្នារវាងពលករដែលធ្វើការនៅទីក្រុងនិងជនបទប្រទេសឥណ្ឌូនេស៊ីក៏បានកែប្រែប្រាក់ខែគោលដោយបង្កើតច្បាប់ថ្មីដើម្បីកំណត់ប្រាក់អបអបរមារបស់ខ្លួនកើនដល់265ដុល្លារអាមេរិកដែលអនុវត្តនៅទីក្រុងសាកាតានិងចំនួនប្រាក់ខែគោលអបអបរមា83ដុល្លារអាមេរិកក្នុងមួយខែដែលអនុវត្តនៅទីជនបទ ប្រទេសវៀតណាមក៏បានកំណត់ប្រាក់ខែគោលរបស់ខ្លួនខុសគ្នារវាងពលករនៅទីក្រុងនិងជនបទដែរប្រាក់ខែគោលអបអបរមាមានចំនួន112ដុល្លារអាមេរិកក្នុងមួយខែដែលអនុវត្តនៅទីក្រុងហូជីមិញនិងទីក្រុងហាណូយនិងចំនួន79ដុល្លារអាមេរិកនៅទីជនបទដោយឡែកប្រទេសភូមារវៀតណាមជាប្រទេសសមាជិកអាស៊ានដែលទើបបើកចំហសេដ្ឋកិច្ចរបស់ខ្លួនមិនមានច្បាប់កំណត់ប្រាក់ខែគោលអបអបរមាឡើយ ប៉ុន្តែម្ចាស់ក្រុមហ៊ុនឬសហគ្រាសនៅប្រទេសនេះបានប្រោប្រាក់ខែដល់កម្មករយ៉ាងតិចបំផុត 56 ដុល្លារអាមេរិកក្នុងមួយខែទោះបីជាប្រទេសភូមាគ្មានច្បាប់កំណត់ប្រាក់ខែគោលអបអបរមាក៏ដោយប៉ុន្តែប្រទេសនេះបានបង្កើតច្បាប់ថ្មីកាលពីឆ្នាំ 2012 ដោយអនុញ្ញាតឲ្យពលករបង្កើតជាសហជីពនិងច្បាប់ធ្វើបាតកម្មចំពោះប្រទេសហ្វីលីពីនបានកំណត់ប្រាក់ខែគោលអបអបរមាលើប្រភេទការងារក្រៅពីវិស័យកសិកម្មនិងតាមតំបន់ ប្រាក់ខែគោលឬការងារក្រៅពីវិស័យកសិកម្មមានចន្លោះពី$200ដុល្លារអាមេរិកទៅ$330ដុល្លារអាមេរិកក្នុងមួយខែដែលអនុវត្តនៅទីក្រុងម៉ានីលាប្រាក់ខែគោលអបអបរមានៅទីជនបទវិញមានចន្លោះពី$520ដុល្លារអាមេរិកទៅ$850ដុល្លារអាមេរិកក្នុងមួយខែប្រទេសសិង្ហបុរីនិងប្រទេសប្រ៊ុយណេវិញមិនមានច្បាប់ស្តីពីការកំណត់ប្រាក់ខែគោលអបអបរមាឡើយ ប្រាក់ខែនៅប្រទេសសិង្ហបុរីគឺកំណត់ទៅតាមទីផ្សារសេរីឬកំណត់ទៅតាមចំនួនពលកម្មនិងប្រភេទក្រុមហ៊ុននីមួយៗប៉ុន្តែប្រទេសសិង្ហបុរីមានគោលនយោបាយដើម្បីជួយលើកកម្ពស់កម្មករដែលមានប្រាក់ខែទាបធានាការរស់នៅសមរម្យប្រាក់ខែគោលរបស់ប្រទេសកម្ពុជាមានចំនួន $85ដុល្លារអាមេរិកដែលអនុវត្តនៅក្នុងឆ្នាំ2013និងប្រទេសឡាវមានចំនួន $78ដុល្លារអាមេរិកដែលអនុវត្តចាប់តាំងពីឆ្នាំ2011 ទោះជាយ៉ាងណាក៏ដោយប្រទេសសមាជិកអាស៊ានដែលមានប្រាក់ខែគោលអបអបរមាខ្ពស់ដោយសារតែប្រទេសនោះមានការកើនឡើងផលិតភាពកម្មករស្របពេលដែលកម្លាំងពលកម្មកាន់តែច្រើនហូរចូលក្នុងទីផ្សារការងារអាស៊ាននោះខ្ញុំអានស៊ីថាវិទ្យុអាស៊ីសេរីភ្នំពេញ
chia bản tỏ tới tiên ích nhóm bạc lệnh mà lý xông chun bỏ miền bệnh chậm. Mẹ đất nôn sẽ hạ chịp thông thông mùi chùm nguồn bán đất nôn ca mạc co bầm ra ca khăn vì sai cắt đế rưu sài chừng, phụ bà tạc cầm chìa trông trí thông nơi kháng mốc rô xuông ca nghĩa nâng tì sẽ đầy ca cả nạ rọt thầm ảnh trái quanh mùi tháng ngày, nơi tháng ngày tì sàn sập thân nguồn. Rô xuông ca nghĩa nâng bà đồng bàn đào vị trí chì viết chanh lì khách bà miên chất vị thiên ca tạm chấp bắp, lưu bà thiên sẽ hạ bọn nâng xâm bọn sẽ hạ chịp chùm nguồn pram ការប្រមានរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលើប្រធានសហព័ន្ធនិងសម្ព័ន្ធសហជីពចំនួន5រូបគឺសម្ដៅចំពោះប្រធានសហព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាលោកអាធុនប្រធានសហព័ន្ធសហជីពជាតិនៃឧស្សាហកម្មវាយនភ័ណ្ឌកាត់ដេរកម្ពុជាអ្នកស្រីមមញឹមប្រធានសម្ព័ន្ធសហជីពចលនាកម្មករលោកប៉ាស៊ីណា ប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាលោកជាមនីនិងប្រធានសម្ព័ន្ធសហជីពកម្ពុជាអ្នកស្រីយ៉ាងសុផុនកម្មវត្ថុលិខិតរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលចុះហត្ថលេខាដោយលោកឥតសំហេញនៅថ្ងៃទី30ធ្នូបញ្ឈប់ជាបន្ទាន់នៅសកម្មភាពញុះញង់កម្មករធ្វើបាតកម្មនិងសម្ព័ន្ធសហជីពទាំងនេះកំពុងញុះញង់ដឹកនាំធ្វើបាតកម្មប្រឆាំងនឹងសេចក្តីសម្រេចរបស់គណៈកម្មការប្រឹក្សាការងារ กระทรวงการเงินนั้นบรรดาวิจิตรเวียเอาประเทศสหพันธ์หนึ่งสมปองสหจิตเตียงปรามรูปบรรจบสกรรมเพียบเตียงในจีบันต้อนเอาประสันบาลมันบรรจบเตะกระทรวงหนึ่งจัดวิธีการตามฉบับจิตทรมีนโลกอัดทนประเทศสมปองสหจิตประเทศทวีตกรรมกอกัดเดบัญชีธาโลกคลายแต่กรรมกอมันโจทย์ทวีการเตะบารอดท้าพิบาลมันต้อนดอสไรปัญหาจับเอาบังคับเอากรรมกอโจทย์ทวีการดูชนะ ជាងនេះទៅទៀតលោកអាធុនបានព្រមានថាចាប់តាំងពីថ្ងៃទី1ឆ្នាំថ្មីឆ្នាំ2014តទៅបើរដ្ឋាភិបាលមិនដោះស្រាយតម្លើងប្រាក់ខែគោល160ដុល្លារតាមសំណើរបស់កម្មករទេកម្មករនឹងនៅតែបន្តធ្វើបាតកម្មរហូតលុះត្រាតែការទាមទារបានសម្រេច ចៅអរលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអេស៊ីសេរីជាភាសាខ្មែរនៅពេលនេះសូមបញ្ចប់តែប៉ុណ្ណេះលោកនាងអាចបើកស្ដាប់វិទ្យុអេស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដោយតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជា លោកនាងនឹងអាចស្ដាប់វិទ្យុអេស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 17,735 kHz ស្មើនឹងកម្ពស់ 17 ម៉ែត្រ ពេលជប់ចាប់ពីម៉ោង 7 កន្លះដល់ ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 11,850 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រ ចាលោកនាងកញ្ញាក៏អាចស្ដាប់វិទ្យុអេស៊ីសេរីតាមការផ្សាយបន្តរបស់វិទ្យុ FM មួយចំនួនដូចតទៅ វិទ្យុមណ្ឌលព័ត៌មានស្ត្រីកម្ពុជា FM 102 MHz នៅភ្នំពេញ FM 104.25 MHz នៅខេត្តកំពង់ធំ និង FM 92.25 MHz នៅខេត្តស្វាយរៀងដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 កន្លះដល់ម៉ោង 11 កន្លះ វិទ្យុ សំបុកឃ្មុំ FM 105 MHz នៅពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7 និងនៅពេលយប់ចាប់ពីម៉ោង 8 កន្លះដល់ម៉ោង 9 កន្លះ វិទ្យុ FM 90 MHz នៅភ្នំពេញ វិទ្យុ ក្លៀងមឿង FM 90.25 MHz នៅខេត្តបាត់ដំបង វិទ្យុ ស្ទឹងសែន FM 88.5 MHz នៅខេត្តកំពង់ធំ និងវិទ្យុ គិរីដងរែក FM 90.25 MHz នៅខេត្តឧត្តរមានជ័យ ដែលផ្សាយនៅពេលព្រឹក ចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 7 កន្លះ និងពេលយប់ចាប់ពីម៉ោង 9 កន្លះដល់ម៉ោង 10 កន្លះ វិទ្យុ អង្គររដ្ឋា FM 95.5 MHz នៅខេត្តស៊ីមរៀប ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 10 កន្លះដល់ម៉ោង 11 កន្លះ និងវិទ្យុ សំឡេង អន្តរ TV FM 90.25 MHz នៅខេត្តស៊ីមរៀប ដែរ ដែលមានផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 យប់ យើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចា៎នៅពេលនេះនាង